ដែរ1000មានតាដល់និគុណហ្មងតាតយោម៉ូតូទល់យន្តស្រួលបងបាត់យោចាយដល់បងណាតែទូទូបាត់តអត់ទូសិក្សាអាទេវតនាសាយណាចាងោគេបច្ច័យណាចតារាស្វាមេវតនាអាយវណ្ណោសកានពលិងសកលានយំណាហើយបើដើមមានតូនតូចអីគេលក់អត់ទៀតអីនេះមកចំណានេះហ្នឹងហើយក៏ហ្នឹងហើយតូចតូចអីហ្នឹងសកាគេអីដាក់មកចំណាអាចគុំមកអនុមស្រាក់នឹងអានេះស្នាក់អត់ជាប់ទេបនាមអីហងបនាមហងកោអីអញ្ចឹងមកតាំងរកោទាំងអីហៀងសេងមិញហងហៀងសេងមិញហងហៀងសេងមិញហងនែនតូចមកនែនតូចខុសមកមកយំយំបងណាខុសមកបាទនេះថតវីដេអូហីតាអានេះដាក់យកមកមកហ្នឹងហើយបាក់បងមកខ្លួនហ្នឹងហើយមកយំយំយេ